ក្រៅបាសវនាការពីឆ្នាំកន្លះទៅលើសំណុំរឿងផ្ទុះធ្លាក់យន្តហោះក្រុមហ៊ុនម៉ាឡេស៊ីMH17ពីឆ្នាំ2009តុលាការហូឡង់ការពីថ្ងៃប្រហែលម្សិលមិញបានសម្រេចចេញសារក្រមផ្តន្ទាទោសជនជាតិរុស្ស៊ីពីររូបហើយនិងជនជាតិអ៊ុយក្រែនមួយរូបឲ្យជាប់ពន្ធនាគារអស់មួយជីវិតនៅក្នុងបទឃាតកម្មសម្រាប់មនុស្ស ចំណែកឯជនសង្ស័យទី4ដែលជាជនជាតិរុស្ស៊ីត្រូវបានតុលាការសម្រេចលើកលែងការចោទប្រកាន់នៅក្នុងចំណោមជនសង្ស័យទាំង3រូបដែលត្រូវតុលាការហូឡង់កាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតមានពីររូបជាអតីតភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់រុស្ស៊ីហើយនិងមួយរូបជាប្រធានក្រុមឧទាមអ៊ុយក្រែន អ្នកទាំងបីត្រូវតុលាការចាត់ប្រកាន់ថាបានចូលរួមហើយនឹងបញ្ជាឲ្យគេបាញ់មីស៊ីលបុកពីតំបន់ភាគខាងកើតដែលគ្រប់គ្រងដោយក្រុមឧទាមទាមទារដាច់ទឹកដីនិយមរុស្ស៊ីតាមប្រធានតុលាការហូឡង់មីស៊ីលបុកដែលផលិតឡើងនៅប្រទេសរុស្ស៊ីគឺជាដើមហេតុធ្វើឲ្យយន្តហោះម៉ាឡេស៊ីMH17ផ្ទុះធ្លាក់សម្រាប់អ្នកដំណើរទាំងអស់ហើយនឹងបុគ្គលិកសរុបពី238នាក់ដែលនៅក្នុងនោះពីរភាគបីគឺជាជនជាតិហូឡង់នៅថ្ងៃប្រហ័
ដែលបដិសេធមិនជាប់ពាក់ព័ន្ធទៅនឹងការធ្លាក់យន្តហោះរបស់ក្រុមហ៊ុនម៉ាឡេស៊ីគ្មានវត្តមានចូលរួមនៅក្នុងសវនកម្មទោះបីជាត្រូវតុលាការផ្តន្ទាទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតក៏ប៉ុន្តែគេមិនរំពឹងថានឹងអាចតាមចាប់ខ្លួនឧក្រិដ្ឋជនខាងលើមកថ្កោលទោសនោះទេពីព្រោះថារុស្ស៊ីដែលមិនទទួលស្គាល់ការចោទប្រកាន់របស់តុលាការហូឡង់បានបដិសេធរហូតមកមិនបញ្ជូនជនជាតិរបស់ខ្លួនទៅតុលាការបរទេស សម្រាប់ក្រុមគ្រួសារជនរងគ្រោះមកពីដប់ប្រទេសការចេញសារក្រមនៅ8ឆ្នាំក្រោយសត្វនិតកម្មផ្ទុះធ្លាក់យន្តហោះម៉ាឡេស៊ីMH-17នេះនឹងជួយឲ្យពួកគេបានធូរទ្រង់បន្តិចពីព្រោះថានៅទីបំផុតទៅអ្នកទទួលខុសត្រូវត្រូវបានគេវែកមករកឃើញហើយនឹងផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារដូច្នេះដើម្បីស្វែងរកយុត្តិធម៌ដល់ទីបំផុតក្រុមគ្រួសារជនរងគ្រោះបានអំពាវនាវឲ្យគេតាមរកចាប់ខ្លួនឧក្រិដ្ឋជនមកទទួលទោសតាមផ្លូវច